បានសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាទៀតហើយជាមួយនឹងខ្ញុំបាទ MSI អញ្ចឹងនៅខាងមុខបងប្អូនទាំងអស់គ្នានេះគឺជាឧបករណ៍សម្រាប់បាញ់ផ្សែងសម្រាប់មូសរុយឬក៏សត្វល្អិតផ្សេងដែលមាននៅតាមរោងចិញ្ចឹមសត្វរបស់យើងដូចជាក្រោលគោក្រោលក្របីឬក៏ទ្រុងមាន់ទ្រុងទាឬក៏ទីឃ្លានៅក្នុងផ្ទះរបស់យើងឬក៏ទីឃ្លានៅក្នុងសាលារៀនឬក៏នៅក្នុងមន្ទីរពេទ្យគឺយើងប្រើបានទាំងអស់តែម្ដងឧបករណ៍បាញ់ផ្សែងនេះគឺជាឧបករណ៍ mini មានឧបករណ៍តូចមួយសម្រាប់បាញ់ផ្សែងហើយចំណាយពេលវេលាខ្លីប៉ុន្តែយើងស្មាតបានច្រើនកន្លែងមានន័យថាចំណេញមែនទេបើយើងប្រៀបធៀបទៅជាមួយនឹងការដុតធូបមូសឬក៏យើងប្រើធូបមូសផ្សេងៗសម្រាប់បាញ់ទៅលើមូសឬក៏ទៅលើសត្វល្អិតផ្សេងៗដោយសារឧបករណ៍នេះទី1គឺជាឧបករណ៍ដែលយើងប្រើជាមួយនឹងម៉ាស៊ូតលើជាមួយនឹងទឹកថ្នាំតែម្ដងនៅក្នុងមួយឈុតហ្នឹងគឺមានឧបករណ៍គឺមានធុងបាញ់មួយមានកំប៉ុងហ្គាសមួយមានទឹកថ្នាំនៅក្នុងមួយដបនោះគឺ100មីលីលីត្រឧបករណ៍នេះគឺលោកដាច់មែនទែនសម្រាប់បងប្អូនទាំងគ្នាជាពិសេសអ្នកនៅតាមស្រែចម្ការគឺគាត់តែងតែប្រើប្រាស់មិនអាចរំលងបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអស់ដែលចាប់ផ្ដើមនៅឧបករណ៍ទាំងអស់នេះគឺអាចធ្វើការទំនាក់មកខ្ញុំបានតាមរយៈលេខទូរស័ព្ទពីរខ្សែគឺ090 858325និង099358585និង35ខ្ញុំបានមានសេវាសម្រាប់ផ្ញើចេញគ្រប់ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាសូមអរគុណសូមជម្រាបលា